ងវៀនយើងនៅប៉ុស្តិ៍យើងបាទបាទសិតតែជុំពាក់ពាក់កណ្ដាលតែគាត់នឹងចុងក្រោយបាទយប់នេះគឺបាល់ទាត់ World Cup ចុងក្រោយហើយបងប្អូនបាទរ៉ូអាតនិងបារាំងតើអ្នកណាជាម្ចាស់ពានយប់នេះ CNC CTN MyTV ធ្វើការផ្សាយផ្ទាល់ម៉ោង10តទៅមួយ2 3រៀងឡៃធែអីរៀងឡៃដាល់ផងមកវិញតែត្រូវបានសយសុកធាក់ទុបបាទគាត់ក្រោមគាត់ក្រោមសងឆក់ឆ្វេងគាត់ស្ដាំពីជើងរបស់សយសុករៀងឡៃដាល់ចូលទៀតញ៉ាកណ្ដាលលោករៀងមកសល់តោកណ្ដាប់ដៃគ្នាតោកណ្ដាប់ដៃគ្នាសើចរៀងឡៃអត់ថយទេបាទបោះគ្រឹះនៅនឹងហើយលែងថយបាទអត់មានលេខថយក្រោយទេសម្រាប់អៀងឡៃមានតែលេខទៅមុខមានលេខទៅមុខមកដៃស្ដាំរបស់អៀងឡៃចូលទៀតហើយគ្នាគ្នា7គ្នាប្រជុំអូយឯណាមានភ្ញៀវបរទេសចាជនជាតិអឺរ៉ុបមកច្រើនមកសក់ពេញពេញប្រមាណដៃហើយអូកន្លែងនេះបាទដូរក្តាប់ដៃធ្ងន់ធ្ងន់មែនទេតែនៅតែមិនទាន់មានអ្នកណាបង្ហាញអាការៈឈឺចាប់ឲ្យបានឲ្យដៃគូដឹងដែរព្រោះនៅពេញកម្លាំងដូចគ្នាចាំមើលបន្តពីបុកគ្នាពីទឹកនេះតើអ្នកណាហត់មុនចលើបញ្ញាចប់ទឹកល្មើពេជ្រភៅកម្លាំងឆេមពៀនជម្រើសទី1របស់លោកអ្នកបាទក្រុមហ៊ុនគ្រប់គ្រងសម្ភារៈសំណង់នាំចូលបរទេសហួតជាអរគុណដល់ចំបកកង់ម៉ូតូនិងរថយន្ត Diston ហើយ1 2 3 4ទៅលេងរួចហើយបាទទៅលេងរួចហើយបានទៀតទៅលេងរួចហើយញ៉ាកដាលបាទគួរតែមើលស្ថានភាពដែរពេលខ្លះបាទឡាក៏បើដាក់ឲ្យប្រកួតទៀតប្រហែលជាក៏មិនអាចឈ្នះបានដែរហើយក្នុងអាណត្តិដែរគឺសភាពរបស់កីឡាករកំពុងតែទ្រុឌទ្រោមផងបាទពេលខ្លះញ៉ាកណ្ដាលមានសិទ្ធិបាទកន្លែងនេះញ៉ាកណ្ដាលមានសិទ្ធិបាទមើលទៅនេះកន្លែងនេះត្រដេតកំឆ្វេងរបស់ជើងឆ្វេងរបស់ទីកន្លែងចូលទៅជិបពេញអូយលួលទាំងចំហក៏មកទៀតកន្លែងនេះបោកនេះឡប់មកដល់បាត់ហើយបាទអូយប៉ាត់ជាគ្រោះថ្នាក់បាទឃើញដែរមិនកម្រឃើញណានៅបរទេសកីឡាករដែលវាយប្រកួតគ្នាហើយញ៉ាកណ្ដាប់បញ្ឈប់បាទហើយដល់ដាក់ធនធ្ងន់ពេកធនយ៉ាងឡៃអ្នកសយសៃដោយបោះបងការប្រកួតនៅទឹកពីរបាទត្រឡប់តែម្ដងយើង